ឺណាអញ្ជើញអារម្មណ៍លីងឬមួយចង់ស្ដាប់លីងមកលីងជូនកងកោបានកំដៅខ្មាក់គីឡើងមកអង្គុយក្នុងឡានបងបានជូនកំសានមើលកូនក៏បានតាមចិត្តទៀងអូមកមួយក្តៅចាស់
ta vía mình thôi cái đáy tê ឆ្នាំចាំបបា
ែកែវព្រះសុភ័ក្រផងចុះសិនឲ្យចាញ់ជ្រុងបាននិយាយរើសស្វឹងខ្ញុំតែងវិញមិនដឹងអីធ្វើដេកលើដីស្រមៃដូចដេកលើពុកមនុស្សពីរបីនាក់បដាស់មិនខ្ញាត់ធ្វើបានពុនជ្រុងមកឈ្មោះអ៊ុកអ៊ុកឲ្យខ្ញុំភ័យរូបភ្លុកទឹកភ្លុកដីមែនរត់ខ្លាចជ្រុងប៉ុន្តែខ្ញុំខ្លាចរឿងមិនយ៉ាស្រវឹងនេះឆ្ងាងខ្លាចណាស់ឡាលោកនឹងដីខ្ញុំខំខ្លាំងពេកស្រវឹងតែផ្ទះជ្រុងបីដៃថ្ងៃនេះហេងឯម្ចាស់ជ្រុងទឹកដៃជួបបងម្លិងម៉ែក្មេងអើយក្មេងមកតាមសួរខ្ញុំដល់ផងម៉ែសួរត្រង់ចុះខ្លួនប្រុសខ្លួនខុសរឿងអីខ្ញុំចូលបានចិត្តប្រឹងចាំទៅស្រែកយំមនីដីខ្លួនមានតែខុសអីទេជ្រុងបីដៃព្រោះជ្រុងវាឆ្លើយឥឡូវទុកធំប្រពន្ធមិនឲ្យចូលផ្ទះលើកដៃសំពះម៉ែក្មេងក៏ធ្វើប្រងអើយបងថ្លៃពូនថ្លៃសុខផឹករងឯងក៏គៀងកណ្ដាលជួយចោលមិនឲ្យពូនឈប់ខុយខ្លាយណាម៉ែប្រពន្ធឲ្យប្រពន្ធស៊ីសៀងឲ្យស្រីនាងស៊ីដល់សុំឲ្យតែប្រលំខ្ញុំនិងមិនចេះនៅផ្ទះបាយចូលលៀបចាំងនៅតែអូព្រោះបាយឆ្នាំចាស់បបាយកែវផ្ទះស៊ីប្រាក់ផងចុះស៊ីមិនឲ្យចាញ់ជ្រូកបាននិយាយរឿងស្វឹងខ្ញុំតែងវិញមិនដឹងអីព្រោះដេកលើដីស្រមៃដូចដេកលើពុកមនុស្សពីរបីនាក់មកដាស់ពភ័ក្រធ្វើបានគុញជ្រូកមកឈោះអូបអូបអត់ខ្ញុំភ័យរូបភ្លុកទឹកភ្លុកដីមែនរូបខ្លាចជ្រូកប៉ុន្តែខ្ញុំខ្លាចរឿងមិនយ៉ាស្រវឹងទៅឆ្ងាយខ្លាចណាស់ឡាលោកនឹងដីប៉លីងអើយក្មេងម៉ែក្មេងមកតាមសួរខ្ញុំដល់ផងចង់សួរត្រង់ចុះខ្លួនប្រុសខ្លួនខុសរឿងអីខ្ញុំចូលបានចិត្តខំប្រឹងចិត្តស្រែកយំមនីអីខ្លួនមានតែខុសអីទេជ្រុកបីដៃព្រោះជ្រុកវាឆ្លើយឥឡូវទុកធំប្រពន្ធមិនឲ្យចូលផ្ទះលើកដៃសំពះម៉ែក្មេងក៏ធ្វើប្រងអើយបងថ្លៃបងថ្លៃសុខផឹកថ្ងៃក៏គេកតាយជួយចោលមិនឲ្យគួយហើយណាម៉ែប្រពន្ធឆ្នាំមុនប្រពន្ធស៊ីសៀងឲ្យតនាងស៊ីសុំក្មេងឡើងស្របទៅណាមកដាក់លឺតែបត់នឹងឆ្នាំនេះខ្ញុំជាងដប់រលឺឲ្យកុំខឹងចិត្តខ្ញុំតែងចឹងឲ្យតបត់គេល្បីខ្ញុំកែច្រើនណាស់ឆ្នាំនេះឲ្យប្រពន្ធស៊ីសុំឲ្យតនាងស៊ីសៀងខ្ញុំថាខ្ញុំជ្រៀងខ្ញុំស្រវឹងខ្ញុំទៅក្រំផ្ទៀងមិនព្រឺទេខ្ញុំដាក់ណល់ឲ្យជ្រូកអស់ឈ្មោះក្រាំតែនោះថាសំណាហួរបាច់ឆ្កែលឹកមួនយកប្រពន្ធខ្ញុំបើពូចណាស់មិនចូលដណ្ដឹងតតែផ្ទះនឹងម៉ែកាន់សិលហេអើចាវាត់ព្រោះខ្ញុំស៊ីលូឡាអើក្មេងអត់មាត់កាលថ្ងៃមុនគាត់អត់មាត់អត់មាត់បត់ខ្ញុំប្រាំជើងខ្ញុំធ្លាក់ពីកាំចិនដើរបាក់ក្មេងឈាមឆ្អើរក្នុងចិត្តខ្ញុំឆ្ងល់អត់មាត់អត់មាត់បត់ខ្ញុំឡើងបើតំលឹងក៏តែ5ជើងចាំសំទោសខ្ញុំភ័យងឹតទៅពីដែររត់រកតាមលេបយោម៉ែក្មេងមកផ្លែដាក់អែបអែបតែបានពីបើអូយសំផ្លែឲ្យប្រពន្ធពួយញ៉ាំកាន់សើភាសាខ្វេះខ្វើខ្វេះពី3 7អត់មានបញ្ហាអ
ំខឹងច្រឹកខ្ញុំតែងចឹងអត្តបតពេលល្បីខ្ញុំកែច្រើនណាស់ឆ្នាំនេះអរគុណស៊ីសុខអត់មានស៊ីស៊ីងខ្ញុំផឹកខ្ញុំច្រៀងខ្ញុំស្រវឹងខ្ញុំស្ដីក្រំផ្ទះមិនធ្វើទេកណ្ដាលខ្នល់ឲ្យជ្រុះមកឈ្មោះទេក្រំផ្ទះនោះថាសំណាហូបមកឆ្កែលឹកមកយកពុតខ្ញុំមើលគួយណាស់មិនជឿតាមដឹងក៏តែផ្ទះនឹងម៉ែកាន់សិលហេអើយចៅវត្តត្រួតខ្ញុំផាត់ពីលោឡាឲ្យក្មេងអត់មាត់តែថ្ងៃមុនផ្លត់អត់មាត់អត់មាត់ទុកខ្ញុំប្រាំជើងខ្ញុំធ្លាក់ពីកាន់ចិនដើរបាត់ក្មេងឈាមឆ្លងក្នុងចិត្តខ្ញុំឆ្ងល់អត់មាត់អត់មាត់ទុកខ្ញុំឡើងបើគាត់ថាសាកិតមើលទៅចិត្តគេចិត្តយើងសាតំនឹងផ្ដាយ5ជើងចាំសុំទូសើខ្ញុំពេញទៅពីដេរត្រកឆ្នាំលេវម៉ែក្មេងមកផ្លែដាក់អែបអែបតែបាត់ពីបើ